ហៅឡូនីតាឯងមានការអីតែមកយើងនឹង បងរកចិត្តក៏ព្រោះតែសម្រស់ដ៏ស្រស់ស្អាតរបស់អូនទាំងពីរនឹងហើយ រកចិត្តខ្លាំងណាស់ពួកឯងនេះកុំប៉ះពាល់មិត្តរបស់យើងណា កុំភ័យអីបងនឹងប៉ះម្ដងទាំងពីរតែម្ដងមកទៅជាមួយបង ជួយផងជួយផងមានគេចាប់មនុស្សទាំងកណ្ដាលថ្ងៃជួយផងលែងមិត្តរបស់យើងភ្លាមទៅលែងនាងទៅលែងនាងអូយបរោះជាសេះសជួយដល់ព្រះនាងហើយសង្ហាខ្លាំងណាស់ រឿងនិស័យស្នេហ៍ ថ្ងៃនេះកូនចង់ទៅផ្សាររកមើលទិញខោអាវថ្មីថ្មីមកឲ្យលុយកូនខ្លះមកហើយកូនទៅផ្សារជាមួយអ្នកណាម៉ែមិនឲ្យកូនទៅផ្សារតែម្នាក់ឯងទេណាកូនអាចតែម្នាក់ឯងបានតាមម៉ាក់គ្មានបញ្ហានោះទេម៉ាក់ក៏បារម្ភពីកូនអីមិនបានទេម៉ាក់មិនព្រមទេម៉ាក់មានកូនស្រីតែម្នាក់ទាំងស្អាតទាំងពូកែបែបនេះឲ្យទៅណាមកណាម្នាក់ឯងមិនបានទេកូនបាញ់ចឹងចាំកូនហៅរីណាមិត្តភក្តិរបស់កូនឲ្យទៅជាមួយគ្នាបានទេម៉ាក់អឺបាញ់ចឹងក៏បានដែរបាញ់ចឹងកូនខលហៅរីណាសិនហៅឡូរីណាហៅឡូនីតាឯងមានការអីតែមកយើងនឹងឯងទំនេរទេពេលនេះជូនយើងទៅផ្សារទិញខោអាវបន្តិចបានទេយើងទំនេរតាចាំយើងជូនឯងទៅអើឯងចាំបន្តិចសិនណាយើងរៀបចំសិនអូខេយើងចាំឯងនៅផ្ទះរបស់យើងណាបាយបាយបន្តិចទៀតមិត្តរបស់កូនមកឲ្យម៉ាក់មកឲ្យលុយកូនឲ្យច្រើនច្រើនមកណាចាស់កូនហត់ណែនេះលុយកូនយកទៅទិញខោអាវណាដែលកូនស្រឡាញ់ទៅណាអស់ចាំយកពីម៉ាក់ថែមទៀតចាអរគុណណាស់ម៉ាក់ម៉ាក់ចុះប៉ាទៅធ្វើការឲ្យមែនទេប៉ាឯងចេញទៅធ្វើការតាំងពីព្រឹកព្រលឹមមកម្លេះចាស់ម៉ាក់ម៉ាក់ចង់បានអីទេកូនទិញផ្ញើមិនអីទេកូនទិញតែរបស់កូនទៅបានហើយចាស់ម៉ាក់ឆាប់ទៅឆាប់មកវិញផងណាកុំនៅយូរពេកប៉ាឯងមកវិញចាំញ៉ាំបាយជុំគ្នាចាស់ម៉ាក់ប្រហែលជារីណាគេមកដល់ហើយអញ្ចឹងកូនទៅសិនហើយណាម៉ាក់ចាស់កូនប្រយ័ត្នប្រយែងផងណាចាស់ម៉ាក់ខ្ញុំនឹងឆាប់មកវិញទេរីណាពួកយើងទិញបាសរបស់ច្រើនហើយហើយក៏ដូចជាល្ងាចណាស់ហើយដែរយើងគិតនាំគ្នាត្រឡប់ទៅផ្ទះវិញទៅមែនហើយនីតាដើរទិញខោអាវមួយថ្ងៃហើយពិតជាហត់ណាស់តើយើងនាំគ្នាទៅវិញទៅតាអញ្ចឹង វិបុលនិងកូនចៅបានដើរចូលមកស្ទាក់ពួកគេនៅតាមផ្លូវអេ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 ឈប់សិនអូនស្រីស្អាតទាំងពីរហើយគិតចង់ទៅណានឹងចាំបងជូនទៅអី ហេលោកជាអ្នកណាស្គាល់ពួកយើងទាំងពីរនាក់មែនទេ បងអត់ស្គាល់អូនទេទើបតែស្គាល់ពេលនេះឯងបើពួកអូនចង់ស្គាល់បងក៏បានដែរបងនេះណាស្ម័គ្រចិត្តឲ្យពួកអូនស្គាល់ អេឈួតទេអីមកនិយាយស្ដីបងបងអូនអូនរកចិត្តមែនទេហ៎ បងមិនបានរកចិត្តទេតែបើគិតថាបងរកចិត្តក៏បានបងរកចិត្តក៏ព្រោះតែសម្រស់ដ៏ស្រស់ស្អាតរបស់អូនទាំងពីរនឹងហើយ រីណាកុំនិយាយជាមួយពួកគេទៀតអីយើងឆាប់ទៅទៅ ចង់ទៅណាអាដែងស្ទាក់ពួកនាងឲ្យជាប់ឈប់សិនគិតចង់គេចពីលបងយើងទៅណា ពួកឯងគិតចង់ធ្វើអីហ្នឹងណែនៅកណ្ដាលថ្ងៃចេះពួកឯងគិតចង់ចាប់ស្រីមែនទេ និយាយស្រួលបួលពួកអូនមិនព្រមតាមបងទេអញ្ចឹងមានតែចាប់ហើយ រកចិត្តខ្លាំងណាស់ពួកឯងនេះ រកចិត្តក៏ព្រោះតែសម្រស់អូនតាក់ទាញភ្នែកបងខ្លាំងពេកមកនេះមកបងនាំអូនទៅសប្បាយជាមួយបង កុំប៉ះពាល់មិត្តរបស់យើងណា ចុះបើប៉ះអូនវិញបានមែនទេកុំភ័យអីបងនឹងប៉ះម្ដងទាំងពីរតែម្ដងមកទៅជាមួយបង ជួយផងជួយផងមានគេចាប់មនុស្សទាំងកណ្ដាលថ្ងៃជួយផងលែងមិត្តរបស់យើងភ្លាមទៅលែងនាងទៅលែងនាង អាដែងឯងឆាប់ចាប់នាងនេះឲ្យជាប់ឲ្យយើងបានលបងនាងនៅស្ងៀម លែងណាលែងយើងទៅជួយផងអ្នកណាក៏បានដែរជួយផងជួយផង ឈប់ស្រែកភ្លាមទៅយ៉ាងណាក៏គ្មាននរណាមកជួយពួកអូនបានដែរព្រមទៅជាមួយបងទៅអូននឹងបានសប្បាយរីករាយ យើងមិនទៅជាមួយអញទេលែងយើងទៅលែង ចម្រើនបានដើរពីចម្ងាយមកឃើញគេកំពុងធ្វើស្អីហ្នឹងគេកំពុងចាំមនុស្សមែនទេមិនស្រួលទេខ្ញុំត្រូវតែទៅជួយមកជាមួយបងមក អើយលែងយើងទៅអាចឆ្កួតលែងយើងអាយអើយអើយ ណែវើយពួកអញកំពុងចាំមនុស្សមែនទេ យើងប្តឹងប៉ូលីសរួចហើយបន្តិចទៀតប៉ូលីសនឹងមកដល់ អូយបរោះជាសេះសជួយដល់ព្រះនាងហើយសង្ហាខ្លាំងណាស់ ឯងជានរណាវៃមកឈឺឆ្អាលអីរឿងរបស់យើងឆាប់ចេញភ្លាមទៅ ជួយខ្ញុំផងពួកគេចង់ធ្វើបាបខ្ញុំណាលោកជួយខ្ញុំផងមែនហើយលោកជួយពួកយើងផងប្តឹងប៉ូលីសចាប់ពួកគេទៅ លែងពួកគេទៅបន្តិចទៀតប៉ូលីសមកដល់ពួកឯងនឹងមិនរួចខ្លួនទេលបងប៉ូលីសណាខ្ញុំអត់ចង់ចូលគុកម្ដងទៀតទេលបងពួកយើងលែងពួកគេទៅហើយលបងហឹមផ្ញើទុកសិនចុះហ៎ពួកនាងក៏ដូចគ្នាដែរថ្ងៃណាមួយយើងនឹងមកយកពួកនាងឲ្យបានតោះយើងឆាប់រត់ទៅអូយភ័យលុះព្រលឹងអស់ហើយចេះរនឹកល្បិចកុហកពួកវាទាន់កុំអីបាក់មុខអស់ហើយខ្ញុំ នីតាឯងមិនអីទេមែនទេ មានត្រូវកន្លែងណាទេហ៎យើងមិនអីទេចុះឯងវិញមានកើតអីទេអើយើងអត់អីទេ ពួកនាងយ៉ាងម៉េចហើយត្រូវការខ្ញុំជូនទៅពេទ្យទី ពួកយើងមិនអីទេអរគុណលោកហើយដែលបានជួយទាន់ពេលមែនហើយបើពួកលោកមកមិនទាន់ទេខ្ញុំច្បាស់ជាត្រូវចាប់មិនខាន មិនអីទេខ្ញុំគិតថាមិនស្រួលខ្លាចមានរឿងអីមិនល្អក៏មកជួយទៅ លោកឈ្មោះអីដែរខ្ញុំចង់ចេញលោកទៅផឹកកាហ្វេមួយកែវទុកជាការអរគុណដែលលោកបានជួយពួកយើង អូបាទអរគុណហើយខ្ញុំឈ្មោះចម្រើន លោកចម្រើនខ្ញុំនីតាខ្ញុំរីណាមិត្តរបស់នីតារីករាយណាស់ដែលបានស្គាល់មនុស្សល្អដូចជាលោកតោះយើងទៅញ៉ាំកាហ្វេមួយកែវសិនទៅ ខ្ញុំមិនបានទៅទីខ្ញុំមានការងារត្រូវធ្វើទៀតខ្ញុំលាសិនហើយ ចាលាហើយ ចម្រើនបានដើរចេញទៅ នេះគេយ៉ាងម៉េចនឹងយើងខំអញ្ជើញគេទុកជាការអរគុណហើយនៅមិនទៅទៀតប្រហែលជាគេអៀននឹងពួកយើងជាស្រីស្រីទេដឹងតែមិនចង់ទៅនោះប្រហែលហើយតោះពួកយើងឆាប់ទៅផ្ទះទៅម៉ាក់ឯងច្បាស់ជាបារម្ភហើយរឿងនេះមិនត្រូវឲ្យម៉ាក់យើងដឹងទេណា OK OK ស្រេចតែឯងទេម៉ាក់ប៉ាកុំមកវិញហើយ ម៉ាក់វាកូននីតាគេមកវិញហើយ កូននីតាមិនក៏ក្រមកម្លេះដឹងទេថាម៉ាក់បារម្ភពីកូនខ្លាំងប៉ុណ្ណាហឹម ម៉ាក់ឯងទេទៅឯងក៏មិនចូលស្ទើរតែប្តឹងប៉ូលីសទៅហើយឯងនេះចំមែនកូនសុំទោសម៉ាក់ប៉ាមកពីទូរស័ព្ទរបស់កូនអស់ថ្មហើយកូនដើរទិញខោអាវច្រើនពេកទៅបានជាយូរបែបនេះថ្ងៃក្រោយកុំធ្វើបែបនឹងទៀតណាម៉ាក់បារម្ភពីឯងខ្លាំងណាស់ចាស់ម៉ាក់អេហើយចុះរីណាមករបស់ឯងនោះគេមិនចូលមកសិនទេអេអត់ទេម៉ាក់នាងថាមានការរវល់ក៏ទៅវិញមុននេះឯង កូនគេមកវិញហើយតោះហូបបាយទៅ កូនប្រហែលជាឃ្លានហើយ តោះប៉ាម៉ាក់ទៅហូបបាយចាស់កូនចម្រើនចៃដន្យណាស់បានជួបលោកម្ដងទៀតហើយលោកមកទិញកាហ្វេមែនទេ បាទមែនហើយនាងមកធ្វើអីនៅទីនេះដែរ មកទិញកាហ្វេដូចតែគ្នានឹងកាហ្វេនេះខ្ញុំជាអ្នកចេញលុយឲ្យលោក មិនអីទេវាមិនសមទេដែលឲ្យនាងចេញមកនោះ ទុកថាខ្ញុំអរគុណលោកដែលបានជួយខ្ញុំកាលពីថ្ងៃមុនចុះកុំធ្វើឲ្យខ្ញុំដាច់សទ្ធាអីណា អរគុណហើយអញ្ចឹង និយាយអញ្ចឹងផ្ទះរបស់លោកនៅឯណាដែរលោកជាអ្នករស់នៅម្ដុំនេះដែរមែនទេ មិនមែនទេខ្ញុំជាអ្នកមកពីជនបទមកធ្វើការនៅទីនេះ អញ្ចឹងលោកធ្វើការអីទៅ ខ្ញុំគឺជាអ្នកសម្អាត អ្នកសម្អាតសម្អាតនៅឯណាទៅ សម្អាតនៅក្រុមហ៊ុនមួយកន្លែងនៅទល់មុខរោងចក្រផលិតខោអាវ ក្រុមហ៊ុននោះគឺជាក្រុមហ៊ុនរបស់ប៉ាខ្ញុំតា នាងជាកូនស្រីរបស់លោកប្រធានដែនមែនទេ មែនហើយ ខ្ញុំមិនដឹងទេថានាងជាកូនស្រីរបស់លោកប្រធានដែនបើខ្ញុំប្រើពាក្យសម្ដីណាមិនសមរម្យនាងកុំប្រកាន់អីណា មិនអីទេខ្ញុំនឹងប្រាប់ប៉ារបស់ខ្ញុំឲ្យឡើងតំណែងឲ្យលោកមួយយ៉ាងល្អមិនឲ្យលោកធ្វើជាអ្នកសម្អាតទៀតទេ សមត្ថភាពខ្ញុំគឺតែប៉ុណ្្នឹងឯងមិនសមនឹងតួនាទីអីផ្សេងទេខ្ញុំជាក្មេងកំព្រាដូច្នេះហើយខ្ញុំមិនបានរៀនសូត្រជ្រៅជ្រះដូចគេទេខ្ញុំមិនចេះអីទេ លោកពិតជាគួរអាណិតណាស់ខ្ញុំនឹងជួយលោក មិនអីទេមិនរំខាននាងទេ លោកមិនចង់ឲ្យខ្ញុំជួយទេមែនទេ ខ្ញុំគិតថាមិនសមទេក្រុមហ៊ុននោះជារបស់ប៉ានាងបើគ្រប់គ្នាដឹងថាខ្ញុំឡើងតំណែងក៏ព្រោះតែមានខ្សែនោះគេនឹងនិយាយដើមមិនខានទេមុខមាត់ប៉ានាង ក៏បាត់បង់ដូចគ្នា អូយវាមិនអីទេលោកកុំខ្វល់ពីរឿងនោះអី នាងកុំរវល់នឹងខ្ញុំអីខ្ញុំជួយនាងមិនបានមានបំណងឲ្យនាងសងគុណអីខ្ញុំនោះទេ ក៏បានខ្ញុំមិនជួយលោកទេខ្ញុំមានបំណងល្អចំពោះលោកហើយបើជាមើលមិនឃើញទៀតក៏ឲ្យទៅ នីតាបានដើរចេញទាំងខឹងខ្ញុំសូមទោសដែលនិយាយបែបនេះនាងជាអ្នកមានខ្លាំងណាស់ខ្ញុំមិនគួរទៅពាក់ព័ន្ធនឹងនាងទេវាមិនអាចទៅរួចទោះបីជាខ្ញុំដឹងថាខ្ញុំបានលួចស្រឡាញ់នាងក៏ដោយវាពិតជាមិនអាចទៅរួចសម្រាប់ខ្ញុំទេស្អែកឡើង អ្នកនាងនីតាពិសាទឹកសិនទៅលោកប្រធានកំពុងតែជាប់ប្រជុំសូមអ្នកនាងរងចាំសិនចាអរគុណហើយចម្រើនលោកពិតជាមិនដឹងមែនទេថាខ្ញុំចង់ជួយលោកមិនក៏លោកប្រកែកនឹងអំពើល្អរបស់ខ្ញុំខ្ញុំគ្រាន់តែចង់ជួយលោកវាខុសត្រង់ណាទៅមិនក៏លោកមិនព្រមឲ្យខ្ញុំជួយលោកឬមួយលោកមិនចូលចិត្តខ្ញុំទេបានជាថ្ងៃនោះលោកនិយាយថាកុំឲ្យខ្ញុំទៅរញ៉េរញ៉ៃនឹងលោកទៀតលោកនិយាយបែបនេះជ្រុលពេកហើយ ខ្ញុំសូមចូលទៅបានទេ ចម្រើន ខ្ញុំមិនដឹងទេថាមានមនុស្សនៅក្នុងនេះខ្ញុំសូមទោសផងដែលមករំខាន ឆាប់សិនលោកចង់កាច់បុកខ្ញុំមែនទេ